សូមជូនរឿងបុរសកុហក4នាក់កាលពីព្រេងនាយមានបុរស4នាក់មកជួបជំនុំគ្នារួមគំនិតគ្នាដើរទៅរកឈោបោកយកទ្រព្យសម្បត្តិគេនៅគេហដ្ឋានឆ្ងាយពីលំនៅរបស់ខ្លួនព្រមព្រៀងគ្នាស្រេចហើយក៏នាំគ្នាដើរទៅទៅយូរបន្តិចបានជួបប្រទះនឹងតាចាស់ដូនចាស់ពីរនាក់ធ្វើចំការកបាសនៅក្បែរមាត់ទន្លេមួយដាច់ឆ្ងាយពីស្រុកភូមិគេបុរសកុហក4នាក់នោះដឹងដំណឹងថាតាចាស់ដូនចាស់ជាអ្នកមានទ្រព្យសម្បត្តិច្រើនគ្រាន់បើដែរក៏គិតគ្នាថាយើងត្រូវនាំគ្នាទៅឈប់នៅទីនោះដើម្បីភូតកុហកយកទ្រព្យសម្បត្តិតាចាស់ដូនចាស់នេះឲ្យបានទៅដល់បុរស4នាក់សួរតាចាស់ដូនចាស់ថាអោតាអើយយើងខ្ញុំទាំង4នាក់នេះមកពីស្រុកឆ្ងាយណាស់ខ្ញុំត្រាច់ដើររកអ្នកណាដែលចេះរឿងព្រេងពីបុរាណមកព្រោះយើងខ្ញុំចង់ដឹងណាស់តែវេលានេះបានមកជួបនឹងតាយាយតាយាយប្រហែលជាចេះដឹងរឿងព្រេងពីបុរាណមកខ្លះមិនខានបើដូច្នេះសូមយាយតាមេត្តានិទានរឿងព្រេងអ្វីមួយឲ្យចាស់ស្ដាប់បន្តិចបានទេតាចាស់យាយចាស់ក៏ឆ្លើយតបទៅនឹងបុរស4នាក់នោះវិញថាចៅអើយចៅតាយាយគ្មានចេះរឿងព្រេងអ្វីទេតាំងពីក្មេងដល់ចំណាស់ប៉ុណ្ណឹងហើយនេះសូមចៅទៅរកសួរអ្នកឯទៀតចុះបុរសទាំង4នាក់ក៏ជម្រាបតាយាយវិញថាអោតាយាយអើយបើសិនជាមានគេចេះរឿងព្រេងនោះតាយាយចង់ស្ដាប់ឬទេអោចៅអើយតាយាយចង់ស្ដាប់ណាស់តែរោគដែលណាចេះគ្មានបុរសទាំង4នាក់ក៏ជម្រាបទៅតាយាយវិញដោយកិច្ចកលប៉ងនឹងបោកយកទ្រព្យសម្បត្តិតាចាស់ដូនចាស់នោះឲ្យបានដោយងាយថាយើងខ្ញុំទាំង4នាក់នេះចេះខ្លះដែរព្រោះបានដឹងពីជីតាខ្ញុំគាត់និទានប្រាប់តែរឿងនោះបើនិយាយទៅកាលណាតាយាយត្រូវតែជឿទើបខ្ញុំនិទានប្រាប់បានតាយាយក៏ព្រមឲ្យបុរស4នាក់នោះនិយាយបុរសទី1ចាប់ផ្ដើមអត្ថាធិប្បាយរឿងកុហកដំបូងឡើងថាកាលខ្ញុំនៅក្នុងផ្ទៃម្ដាយខ្ញុំបានចំនួន3ខែម្ដាយខ្ញុំគាត់ចង់ពិសាផ្លែទុរេននៅមុខផ្ទះខ្ញុំដើមមានកម្ពស់ប្រហែលជា8ផ្ជៀមហើយមានផ្លែតែមួយផងនោះគាត់មិនដឹងជាគិតដោយម្ដេចនឹងបានផ្លែឈើនោះមកពិសាទេលោកខ្ញុំបានដឹងថាគាត់ចង់ពិសាផ្លែឈើនោះខ្ញុំក៏ចេញពីផ្ទៃគាត់តាមទ្វារមាសទៅឡើងបេះទុរេននោះមកជូនគាត់ពិសារួចស្រេចក៏ខ្ញុំត្រឡប់ចូលផ្ទៃគាត់វិញបុរសទី2ថាកាលខ្ញុំនៅក្នុងផ្ទៃម្ដាយខ្ញុំបានចំនួន6ខែឃើញគាត់នឿយហត់លំបាកនឹងធ្វើស្រែចំការច្បារដំណាំពេកខ្ញុំចេញពីផ្ទៃគាត់មកខាងក្រៅធ្វើស្រែចំការខ្វៀលគោក្របីដាំបាយដងទឹកជំនួសគាត់ពីព្រឹកប្រហៀមលុះដល់ល្ងាចអស់ការងារធ្វើខ្ញុំចូលទៅផ្ទៃម្ដាយខ្ញុំវិញជារៀងរាល់ដរាបមកបុរសទី3ថាអោតាយាយអើយ
្លួនខ្ញុំនេះជាទេវបុត្រសយុទ្ធចុះមកចាប់បដិសន្ធិនឹងម្ដាយខ្ញុំសពថ្ងៃនេះខ្ញុំចេញពីទ្វារមាសវេលាណាបានមកទៅបំរើគាត់សពសារពើដល់ខ្ញុំចាស់រៀបនឹងស្លាប់ខ្ញុំសូមចូលទៅផ្ទៃម្ដាយខ្ញុំវិញដើម្បីកុំឲ្យស្លាប់ទាន់ហើយកើតមកម្ដងទៀតក៏បានជាក្មេងឡើងវិញបុរសទី4ថាខ្លួនខ្ញុំនេះចេញពីផ្ទៃម្ដាយមកកាលណាខ្ញុំរក្សាសិល5ចាំសិល8តែសិលខ្ញុំផ្លែកពីសិលអ្នកទាំងពួងចង់ផឹកស្រាចង់ជក់អភៀនសម្រាប់ជីវិតគេក៏បានលុះដល់ខ្ញុំស្លាប់ទៅទៅកើតជាទេវតាសោយរាជសម្បត្តិនៅឯឋានសួគ៌បុរសទាំង4នាក់នោះនិយាយភូតកុហកគ្រប់គ្នាហើយក៏សួរទៅតាចាស់យាយចាស់វិញថារឿងខ្ញុំនិទានប្រាប់ទាំងប៉ុន្មាននេះតើតាយាយជឿឬទេតាយាយឆ្លើយតបវិញថារឿងនោះតាយាយជឿហើយចៅតែក្នុងគំនិតគាត់ទាំង2នាក់វិញគិតឃើញថាបុរសទាំង4នាក់សុទ្ធតែនិយាយកុហកទាំងអស់ដល់បុរសទាំង4នាក់នោះទាល់ប្រាជ្ញាក៏ឲ្យតាយាយនោះនិយាយរឿងប្រាប់វិញម្ដងប៉ុន្តែតាចាស់នោះមុននឹងនិយាយរឿងគាត់បានសន្យាដោយបរិសទាំង4នាក់នោះដែរលុះព្រមព្រៀងទាំងអស់គ្នាទើបតានិយាយតាថាឲ្យចៅអើយកាលតានឹងយាយធ្វើចំការកបាស់នេះបាន5 6ឆ្នាំមានទ្រព្យសម្បត្តិប្រាក់មាសល្មមនឹងចិញ្ចឹមចៅទាំង4នាក់នេះបានតែឆ្នាំមួយនោះកបាស់វាមិនផ្លែសោះមិនដឹងជាមានរឿងហេតុអ្វីថ្ងៃមួយតាយាយដើររុករកក្នុងចំការទៅឃើញមានដើមកបាស់មួយដើមទំហំប៉ុនដើមថ្នោតមានផ្លែមួយធំតាក៏ឡើងបេះយកមកផ្ទះដល់តានឹងយាយនាំគ្នាបកមើលឃើញមានគ្រាប់4ក្នុងមួយគ្រាប់មួយគ្រាប់មានកុមារកុមារគ្រប់ទាំង4គ្រាប់តាបានអោយយាយបំបើបីបាយរក្សាលុះដល់ចៅទាំង4នាក់នោះធំវេលាណាក៏នាំគ្នារត់ចោលតាយាយទៅអស់ឥឡូវតាឃើញចៅ4នាក់នេះត្រឡប់មកវិញហើយបុរសទាំង4នាក់នោះផិតភ័យខ្លាំងក៏នាំគ្នាឆ្លើយប្រកែកនឹងតាចាស់ដូនចាស់វិញថាមិនមែនទេមិនមែនទេតាយាយសួរទៅវិញថាហេតុអ្វីបានជាចៅថាមិនមែនបើចៅចេះតែប្រកែកយ៉ាងនេះនោះឃើញថាទាល់ខុសនឹងពាក្យសន្យាបើដូច្នេះចៅទាំង4នាក់មកបំរើទើបត្រូវនឹងពាក្យសន្យាបុរសទាំង4នាក់នោះគិតមិនរួចក៏ទៅបំរើយាយតាទៅពាក្យច្រើនភូតចាញ់អាត្មា